ក្នុងនាមយើងជាម្ចាស់ផ្ទះនៅពេលដែលភ្លៀងមកតើត្រូវទៅទប់ភ្លៀងឬក៏ត្រូវប្រក់ផ្ទះឲ្យជិតហ្នឹងហើយតើយើងត្រូវទៅរកវិធីកុំឲ្យភ្លៀងធ្លាក់ឬក៏ទៅរកក្បឿងរកអីមកប្រក់ផ្ទះឲ្យជិតចុះបើមនុស្សអត់ចេះធ្វើផ្ទះអត់ចេះប្រក់ផ្ទះពេលភ្លៀងមកទៅទឹកជោកហើយចេះតែលូស្រែករអ៊ូរទាំថាហេតុអីបានជាភ្លៀងទៅទឹកខ្ញុំហេតុអីបានជាភ្លៀងទៅទឹកខ្ញុំទេវតាមិនក៏ខ្វាក់ភ្នែកភ្លៀងមកទៅទឹកខ្ញុំអស់អង្គុយលូអញ្ចឹងមនុស្សនឹងរបៀបម៉េចមនុស្សនឹងរបៀបម៉េចមនុស្សនឹងរបៀបម៉េចវិញមនុស្សនឹងរបៀបម៉េចវិញហ្នឹងហ្នឹងមិនមែនត្រឹមខ្វះឯស្តៀងម្នាក់នោះមែនទេណាស្តៀងម្នាក់នោះម្នាក់ណាអ្នកស្វាហ្នឹងហើយពីព្រោះការពិតភ្លៀងវាត្រូវតែធ្លាក់មិនអញ្ចឹងគ្មានវិធីបញ្ជៀសភ្លៀងទេពីព្រោះធម្មជាតិវាត្រូវតែភ្លៀងអញ្ចឹងដូចនៅបារាំងអញ្ចឹងដល់ខែរងាវាត្រូវតែរងាដល់ទឹកកកធ្លាក់វាត្រូវតែធ្លាក់ហើយបើរមហិតរកកម្ដៅអីយកមកដាក់អង្គុយហាលហ្នឹងឲ្យចិត្តល្អូមួយទឹកកកតាជាទោសកំហុសទឹកកកឬក៏ទោសកំហុសយើងណាមិនមែនជាទោសកំហុសរបស់ធម្មជាតិខាងក្រៅទេជាទោសកំហុសរបស់យើងដែលមិនចេះរៀបចំការរស់នៅឲ្យបានល្អអញ្ចឹងជាមួយនឹងទឹកកកធ្លាក់នឹងចំពោះមនុស្សអ្នកមានបញ្ញាក៏គេអាចដេកដោយសុខស្រួលបានដែរដោយសារធ្វើផ្ទះដាក់ម៉ាស៊ីនកំដៅដណ្ដប់ភួយក្រាស់ក្រាស់ពាក់ស្រោមជើងពាក់មួកទៀតធ្លាក់អីធ្លាក់ទៅដេកទល់ភ្លឺមានន័យថាធម្មជាតិខាងក្រៅនៅតែធ្លាក់នៅតែមកកម្ដៅនៅតែមកត្រជាក់នៅតែមកប៉ុន្តែវាមិនអាចប៉ះពាល់ដល់មនុស្សអ្នកមានបញ្ញាយល់ទេយល់ទេយ៉ាងណាមិញអ្វីដែលចង់និយាយមិនមែនរឿងភ្លៀងហ្នឹងទេយ៉ាងណាមិញលោកធម៌ទាំងឡាយដូចជាភ្លៀងខ្យល់ក្តៅព្យុះអញ្ចឹងពាក្យសរសើរពាក្យនិន្ទាសុខទុក្ខមានលៀបអត់លៀបឃើញទេទាំងអស់នេះដែលហៅថាជាលោកធម៌ពីព្រោះជាធម៌ប្រចាំលោកជាធម៌ដែលនរណានរណាកិច្ចមិនបានជាធម៌ដែលនរណានរណាសូម្បីព្រះសម្មាសម្ពុទ្ធក៏កិច្ចមិនបានហ្នឹងហើយអញ្ចឹងជីវិតរបស់យើងនឹងត្រូវតែដើរកាត់ភ្លៀងក្តៅគឺពាក្យសរសើរនិងពាក្យនិន្ទាគឺសុខនិងទុក្ខជួនបានលៀបជួនបាត់លៀបជួនបានសុខជួនបានទុក្ខវាជារឿងលោកធម៌ដូចភ្លៀងខ្យល់ក្តៅធម្មតានឹងអញ្ចឹងអញ្ចឹងបើយើងយល់ទៅដល់ដំណើរនឹងហើយពេលដែលបដិបត្តិតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធស្វែងរកសេចក្តីសុខស្ងប់ផ្លូវចិត្តមិនមែនស្វែងរកខាងក្រៅទេគឺស្វែងរកនៅក្នុងចិត្តរបស់យើងម្នាក់ម្នាក់សុខសន្តិភាពមិនមែននៅខាងក្រៅមិនមែនអ្នកដទៃធ្វើឲ្យគឺខ្លួនឯងសំបីតែយើងនិយាយអំពីព្រះអរិយបុគ្គលជួនកាលយើងគិតថាអូព្រះអរិយបុគ្គលនឹងមិនដឹងថាលោកសុខមិនទេជួនកាលបានភាពជាព្រះអរហន្តជាប្រខៃណាស្របឬក៏បានជាព្រះសម្មាសម្ពុទ្ធនឹងមិនដឹងសុខមិនទេសុខមែនគឺសុខផ្លូវចិត្តតែរាងកាយមិនលើសយើងទេញាតិញោមផ្នែករាងកាយណាមិនលើសយើងទេលោកនៅតែចាស់លោកនៅតែ ឈឺលោកនៅតែស្លាប់លោកនៅតែប្រត់ប្រាស់ចាករបស់ជាទីស្រឡាញ់ជាទីពេញចិត្តដូចគ្នាមានអីលើសគ្នាតំណឹងអត់មានអីលើសគ្នាទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធសម្ដែងពីរោគទីពឹងនឹងទៀតដែរព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំយករបស់ណាដែលមានជាតិជាទីពឹងចូលអ្នកទាំងឡាយកុំយករបស់ណាដែលមានជរាជាទីពឹងកុំយករបស់ណាដែលមានព្យាធិមរណៈជាទីពឹងឡើយអ្នកទាំងឡាយចូលយកខ្លួនឯងជាទីពឹងពាក្យថាយកខ្លួនឯងជាទីពឹងគឺត្រង់ដែលធ្វើខ្លួនឯងឲ្យមានបញ្ញាគឺការបណ្ដុះនៅសតិបញ្ញាក្នុងការដឹងទាន់នៅសភាពធัวទាំងឡាយដែលកំពុងប្រកបនៅក្នុងជីវិតនេះឯងឲ្យទៅជាធម្មតាអញ្ចឹងពាក្យថាឃើញធัวអត់មានឃើញអ្វីប្លែកទេយ៉ាងកញ្ចសមុទយធម្មំសពន្តាំងនិរោធធម្មន្តិឃើញថាធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះរលត់ទៅវិញជាធម្មតានេះឯងគឺជាធម្មចក្ខុដែលឃើញច្បាស់នៅសច្ចធម៌អត់ប្លែកប្លែកគ្រាន់តែជាឈ្មោះឬក៏វិធីដែលវាកើតឡើងយ៉ាងនេះយ៉ាងនោះប៉ុន្តែរាល់ធម្មជាតិទាំងអស់គឺនៅក្នុងអនិច្ចលក្ខណៈឃើញប៉ុណ្ណឹងឈប់ប្លែកដល់ទៅឈប់ប្លែកឃើញប្រែតឃើញនរកឃើញទេវតាឃើញស្អីសិតតែរឿងធម្មតាទាំងអស់លែងប្លែកហើយដំណើរដែលយើងត្រូវដើរក៏មិនមែនចង់ដើរទៅទេវតាដើរទៅណាទៅណីទៀតដែរវាជារឿងធម្មតាទោះបីកើតជាមនុស្សឬក៏ទេវតាសុទ្ធតែជាដំណើរនៅក្នុងសង្ខារៈធម៌ជាធម្មតាបានអីក៏បាននឹងទៅនឹងចឹងចឹងសេចក្តីសុខដែលញាតិញោមត្រូវរកពិសេសចាស់ចាស់នៅស្រុកនេះអាត្មាគិតថាបើចេះរកសេចក្តីសុខផ្លូវចិត្តងាយរកតែបើមិនចេះរកទេល្អូព្រោះនៅតែឯងអត់ចេះបើកឡានទៀតល្អូមើលតែមុខឆ្កែចាស់ចាស់ខ្លះមិនថាទាំងអស់ទេពួកញោមម្នាក់គាត់កាលនៅស្រុកខ្មែរគាត់ធ្លាប់ទៅរៀនធម៌រាល់ថ្ងៃគាត់សប្បាយចិត្តគាត់ដល់ពេលកូនយកទៅនៅអាមេរិកទៅអាត្មាទៅឆ្នាំទៅមិញហ្នឹងគាត់មកថ្វាយអង្គមប្រាប់គាត់ថារាល់ថ្ងៃនេះគ្មានណានៅចិត្តទេមើលទៅមុខឆ្កែមួយថ្ងៃមួយថ្ងៃចុះអត់ចេះបើកឡានកូនទៅធ្វើការអស់ឃើញអត់កំសត់ណាហើយគាត់នៅឆ្ងាយពីវត្តទៀតហើយចុះញាតិញោមអត់មានអញ្ចឹងទេនេះសិតតែណាហើយបើមានអញ្ចឹងណាបើយើងគិតត្រូវបានសុខញាតិញោមហើយសុខជាងមនុស្សមានមនុស្សអ៊ូឯនៅចិត្តទៀតអាកំពុងតែចង់និយាយកាលណាយើងប្រៀបជាមួយគេមានកូនមានចៅនៅចិត្តអីចេះចុះធ្វើឲ្យអាចិត្តយើងហ្នឹងវាអត់បានសុខទេព្រោះយើងចង់ដូចគេណាតាមពិតហ្នឹងនៅម្នាក់ឯងគេឲ្យស្រួលអីតាគេឲ្យស្រួលអីតាប៉ុន្តែចិត្តយើងវាជាចង់ជាប់ជួយណោះហ្នឹងហើយព្រោះអ្នកដែលយល់ធម៌មែនទេដល់គេមកអញញ៉ៃច្រើនជាងគាត់ធុញណាតែបាននៅម្នាក់ឯងវាបានអានគម្ពីរវាបានស្ដាប់ធម៌ណោះបានសេចក្តីសុខហ្នឹងហើយអញ្ចឹងរឿងនៅក្នុងលោកនេះរឿងអីក៏ដោយប្រសិនបើយើងចេះបង្វែរវាឲ្យបានសេចក្តីសុខវាប្រកាសជាសុខតែបើយើងទុញទូឲ្យវាទៅជារឿងកើតទុកវិញវាពិតជាកើតទុករឿងតែមួយឯងហ្នឹងទេហោដូចលោកចឹងប្រហែលអាត្មាប្រហែលព្រះអង្គគង់ខាងក្រោមក្រោមនេះសវ័យកំពុងតែចង់វិលត្រឡប់មែនទេបើប្រហែលដូចគុណខាងលើលែងហើយវាឃើញនឹងឃើញចេះញាតិញោមឃើញនឹងឃើញចេះរបៀបឃើញណាព្រោះអាត្មាក៏ធ្លាប់តែឃើញអញ្ចឹងដែរឃើញគេដប់គ្នាអីចឹងទៅទៅកន្លែងណា ដើរទៅរៀនព្រោះអាត្មានៅភ្នំពេញមកធ្លាប់ដើរទៅរៀននៅមុខវាំងហ្នឹងទៅសាលាពុទ្ធិកៈហ្នឹងហើយដល់ឃើញមុខវាំងហ្នឹងមកគូមកគូអញ្ចឹងហើយឯងហ្នឹងម្នាក់ឯងរហូតញាតិញោមគិតតែនិយាយចឹងមានថាអាត្មាខិលមាត់ទៀតថាលោកសម័យព្រះក៏ខិលចឹងដែរដូចអឺពីខំអង្គលោកធ្លាប់ជាស្ដេចវច្ជីដល់ពេលលោកទៅបដិបត្តិធម៌នៅលើភ្នំមួយភ្នំហ្នឹងវានៅមិនឆ្ងាយពីក្រុងម៉ានទេដល់ពេលថ្ងៃបុណ្យនក្ខត្តឫក្សឃើញគេដុតភ្លើងឮសំឡេងតន្ត្រីឮស្អីស្អីព្រោះលោកកាលដែលនៅឲ្យទៅដល់ថ្ងៃហ្នឹងនិយាយពីស្រីអមមុខក្រោយអញ្ចឹងណាវាសំណោះអានោះលោកសំណោះអញ្ចឹងដែរតាអាត្មាគ្រាន់តែសម័យឯងលោកសំណោះហ្មងព្រោះលោកធ្លាប់ព្រោះអាត្មាអត់ធ្លាប់ទេហើយលោកចិត្តនឹកសំណោះថ្ងៃនេះថ្ងៃគេបុណ្យគេសប្បាយហើយបើនៅជាកុហកវិញមានស្រីស្រីអមមុខអមក្រោយហើយនឹងត្រូវឡើងសោយរាជទៀតឥឡូវហ្នឹងមកនៅតែឯងដូចអង្គត់អស់គេក៏វត្តចោលកំសត់ទេកំសត់ទេហ្នឹងហើយអាណិតអត់ហ្នឹងហើយម្សិលមិញដូចគុណចៅតិកាត្អូញស្មានអាណិតដែរតាលោកថាជាង20ឆ្នាំឯងនៅតែឯងហ្នឹងហើយបាននាងទេពធីតាដែលនៅអាស្រ័យភ្នំហ្នឹងខាងលោកម្ចាស់កាលណាបើលោកម្ចាស់ដាក់ចិត្តអញ្ចឹងក៏ឃើញថាកំសត់ហើយប៉ុន្តែបើលោកម្ចាស់គិតត្រឡប់មកវិញថាលោកម្ចាស់បានធ្វើនៅរឿងដែលគេលំបាកធ្វើអំពើរបស់លោកម្ចាស់ធ្វើនេះគឺជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សនិងទេវតាទាំងឡាយណាមនុស្សនិងទេវតាទាំងឡាយការបើដឹងគុណធម៌របស់លោកម្ចាស់គេតែងតែចង់ជួបគេតែងតែចង់ថ្វាយបង្គំដូចនរកចង់មកកើតមនុស្សអញ្ចឹងណាទេវតាថាអញ្ចឹងដល់ពេលទេវតាថាអញ្ចឹងទៅវាដូចលោមចិត្តលោកបានបន្តិចទៅក៏ឈប់គិតរឿងហ្នឹងទៅហើយរបៀបដែលឃើញហ្នឹងអញ្ចេះចេះតែឃើញអ្នកមុនមុនសឹកទៅគេទៅមានគ្នាហើយចេះតែមើលប្រយោលប្រយោលស្មានតែវាសុកណាស់របៀបអញ្ចេះញាតិញោមស្គាល់ទ្រូឯងធម្មតាគេដាក់ទ្រូគេត្រូវរៀបប្រើឲ្យស្រួលរៀបដាក់ឲ្យមលុបមលុបគេហៅទឹកត្រជាក់ត្រីកុំនឹងដល់ពេលវាត្រជាក់ត្រជាក់ត្រីវាជាហែលចូលហ្នឹងមែនណាដល់ហែលចូលទៅអាត្រីវាចូលទៅក្នុងហ្នឹងវារស់ច្រកចេញវាទៅដល់ឈិចឆាច់ឈិចឆាច់ឈិចឆាច់ពេញហ្នឹងណាហើយដល់ត្រីខាងក្រៅគេឃើញអូពួកនេះរំសបាយដល់ហើយអញចង់ចូលដែរតាមពិតត្រីក្នុងហ្នឹងគ្នាទៅដល់ចង់ចេញទេចេះតាប៉ុន្តែអាតដរបស់វាហ្នឹងវាទៅឲ្យអាត្រីនៅខាងក្រៅនេះឃើញថាវាសបាយទៅវិញហើយទៅទៅជាប់ភរៈចិញ្ចឹមកូនចិញ្ចឹមប្រពន្ធទៅលិចទៅកើតទៅជើងទៅត្បូងដូចឃើញតែដូចត្រីហ្នឹងអត់ឃើញដូចអត់ដូចអត់អូត្រូវតាក់ទងនេះត្រូវតាក់ទងឯនោះចេះចុះសពគ្រប់អីចឹងទៅមើលទៅដូចវាសបាយណាស់ចឹងប៉ុន្តែតាមពិតដូចត្រីដែលវាតដចង់ចេញទេប៉ុន្តែត្រីដែលវាមិនតាន់ចូលវាស្មានតែសុកដោយអាត្មាអញ្ចឹងត្រីនៅក្រៅរាល់ថ្ងៃនេះវាអត់តាន់ចូលដល់ចូលទៅមិនដឹងហើយស្រែកប្រាប់អ្នកខាងក្រៅអត់ជឿទៀតមែនអត់ប្រាប់មិនជឿទេហ្នឹងហើយព្រោះប្រាប់ថាបើពិបាកមិនក៏មកវិញបើមិនពិបាកមិនក៏មកវិញថាមកវាមិនរួចដូចត្រីក្នុងទ្រូអញ្ចឹងណាវាជាប់ភារៈហ្នឹងហើយចិត្តតែស្មានហើយយើងមើលចិត្តយើងអញ្ចឹងយើងតែងតែប្រាថ្នានៅរបស់ណាដែលយើងមិនទាន់បានដល់បានហើយដូចមិនមែនមែនទេ សួរចិត្តយើងមកតាំងពីក្មេងមកច្រើនចឹងឯងច្រើនចឹងអត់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 អញ្ចឹងឯងហ្នឹងហើយហ្នឹងហើយអាត្មាមិនបាច់ទៅសួរចិត្តញាតិញោមអាត្មាសួរតែចិត្តខ្លួនឯងអាត្មាដឹងហើយដល់ស្ដាប់ពធព្រះអង្គមើលធម៌ព្រះអង្គសិក្សាបដិបត្តិសង្កេតពិនិត្យហ្នឹងវាអញ្ចឹងមែនព្រះអង្គប្រៀបធៀបតណ្ហាឬក៏លោភៈហ្នឹងប្រៀបដូចជាភ្លើងធម្មតាភ្លើងវាអត់ដែលឆ្អែតជាមួយអុសទេមែនទេញាតិញោមដាក់មកដាក់ឲ្យវាឆ្អែតមកដាក់អុសឲ្យវាឆ្អែតមកដាក់កាន់តែច្រើនកាន់តែឆេះមែនទេហ្នឹងហើយប៉ិនដាក់មកក្រឹបដំបូងរៀងស្ងប់បន្តិចដែរណាញាតិញោមដូចភ្នក់មួយសក្រានអញ្ចឹងយើងដាក់អុស4 10គល់ក្រឹបដំបូងវារៀងបាត់អណ្ដាតបន្តិចនៅហុយជាមួយទៅវាកាត់បានណាឆេះលើក្រោយខ្លាំងជាងមុនមែនទេមែនអត់មែនហ្នឹងហ្នឹងដូចកាលពីក្មេងហ្នឹងមើលតែធម្មជាតិពីក្មេងកណាត់មកចាអាមគ្រប់ខ្លួនចិត្តធំបន្តិចយើងមិនត្រូវកណាត់កាន់តែច្រើនមែនមែនហ្នឹងហ្នឹងទៅខ្លួនប៉ិនបើសម្រាប់គ្រប់ឲ្យចិត្តវិញមិនមែនរឿងកណាត់ប៉ុណ្្នឹងឯងត្រូវការច្រើនច្រើនហ្នឹងមិនមែនតែការធ្វើដោយសម្មាអាជីវៈទេរហូតដល់អំពើឆក់ប្លន់អីផ្សេងផ្សេងក៏មានដែរប៉ុន្តែធាតុពិតការស្វះស្វែងរកអាហារដ្ឋវេសនានេះជាទុកគឺដើម្បីទំនុកបំរុងតែខណ្ឌប៉ុណ្ណោះទេលើសពីហ្នឹងគឺខុសគោលដៅនឹងចឹងចឹងជាកិច្ចចាប់ផ្ដើមនេះអាត្មាគ្រាន់តែចង់និយាយថាសេចក្តីសុខពិតមិនមែននៅលើរបស់ខាងក្រៅទាំងស្រុងទេមេធំរបស់វាគឺនៅក្នុងចិត្តរបស់យើងគឺត្រង់ដែលយើងព្រមចេះច្នៃនៅរបស់ទាំងអស់ហ្នឹងដូចរឿងគេនិទានមួយថាអាហ្នឹងរឿងសម័យក្រោយពលពតនេះសម័យរដ្ឋកម្ពុជាគាត់ហ្នឹងគាត់មានមេសេះមួយគាត់អ្នកទៅមកទេសសេះរត់ឈ្នួលសេះហ្នឹងហ្នឹងអាត្មាទៅនិយាយថ្ងៃមុនរឿងហ្នឹងវារត់ចូលទៅព្រៃបាត់ទៅនិយាយពីគាត់កើតទុកអើយកើតទុកបានតែ2 3ថ្ងៃវានាំប្តីមួយមកវិញបានសេះសមួយមកយ៉ាងស្អាតអញ្ចឹងគាត់អហ្មងគាត់អថាសេះអញឆ្លាតកុំទៅវាចូលព្រៃកុំអីយកអាសេះឈ្មោលនឹងមិនបានណាឃើញអហ៎ពេលបាត់វាភ័យស្ដាយដល់ទៅពេលបានមកវិញគិតថារឿងហ្នឹងរឿងល្អដល់តែកូនប្រុសគាត់នេះឃើញអាសេះសល្អក៏រៀនជិះរៀនជិះទៅវាលោតកឆែកកឆេងធ្លាក់បាក់ជើងគាត់ខឹងទៀតកុំតែអាសេះសចង្រៃហ្នឹងមកកុំអីកូនអញអត់បាក់ជើងទេឃើញទេកប់ជូនពេលហ្នឹងសម័យរដ្ឋកម្ពុជាគេមិនត្រូវចាប់ទាហានចាប់ធ្វើទាហានដល់ចាប់ធ្វើទាហានមនុស្សពិការគេអត់យកទេវានៅដើរប៉ាំងខ្ញើកប៉ាំងខ្ញើកគេអត់យកគាត់ថាកុំតែបានកូនបាក់ជើងកុំអីទៅទាហានបាត់ឥឡូវសួរថាស្អីដែលវាអាក្រក់មែនទែនសម្រាប់យើងគឺនៅលើយើងគិតថាវាអាក្រក់មែនទេហ្នឹងហើយជួនកាលរឿងអាក្រក់ខ្លះវាអាចដូរជំនួសឲ្យរឿងល្អទៅវិញក៏មានដែររឿងទុកខ្លះអ្នកខ្លះចឹងដែរដល់ជួបប្រត់ប្រាស់អីបន្តិចបន្តួចបានមករកធัวអាត្មាបន់ឲ្យទៅជួបអញ្ចឹងគ្រប់តែគ្នាងារកធัวព្រោះអត់ជួបអត់ព្រមដឹងខ្លួនទេភ្លើតភ្លើនរហូតឲ្យទៅជួបឲ្យដឹងខ្លួនជួបចុះអានឹងដូចជាតន្តកម្មមួយដែរឲ្យភ្ញាក់ខ្លួនតាមពិតអញ្ចឹងមែនអនិច្ចំទុក្ខំអនត្តាឬក៏ពិចារណារឿងចាស់ឈឺស្លាប់នេះពពុទ្ធអត់ទៅបរៀនឲ្យទេវតាស្ដាប់ទេធัวនឹងទេវតាស្ដាប់អត់ចូលទេពីព្រោះទេវតាអត់ចេះចាស់អត់ចេះឈឺអញ្ចឹងធัวនឹងសំដែងឲ្យមនុស្សស្ដាប់មនុស្សឆាប់យល់អញ្ចឹងណាហ្នឹងហើយញាតិញោមអញ្ចឹងកុំបានចាស់ស្មានមកឯង មនុស្ស1 10 1 10មើលមកបានចាស់យោងទេមែនអត់ណាចាស់ឲ្យល្អអញ្ចឹងបានល្អស្គាល់ធម៌កុំឲ្យហាទៅបួសហាទៅបួសណាស្អីគេហាទៅបួសញាតិញោមខ្លះអត់តន់យល់បកប្រែមើលហាទៅបួសហ្នឹងហើយប៉ិនបើនិយាយទៅនៅស្រុកនេះដូចជាមិនសូវទេណារឿងអញ្ចឹងអញ្ចឹងទៅបាទៅអីការ៉ាអូខេអីមិនសូវទេណាម្ដងមកយាមហ្នឹងហើយស្រុកខ្មែរយើងពេញនិយមណាស់ឥឡូវឥឡូវដោះស្រាយសំណួរបន្តិចខ្មែរមិនអាចយូរឯថ្ងៃហ្នឹងតាមញោមស្រីឲ្យសញ្ញាចាប់ផ្ដើមមានថ្វាយអង្គមអីសពគ្រប់ប៉ុន្តែអានត្រឹមសំណួរតែម្ដងទី1តើពាក្យអភ័យទោសខមាទោសនិងស្មាលាទោសតើពាក្យណាមួយដែលត្រូវប្រើជាមួយព្រះសង្ឃពាក្យប្រើជាមួយព្រះសង្ឃគឺយើងប្រើពាក្យខមាទោសណាមកពីពាក្យថាខមៈខមថៈនោះហើយទី2ងារឬគោរមងារនៅពីមុខព្រះនាមព្រះសង្ឃដូចជាព្រះជាលក្ខធរោផុនភក្តីព្រះភិក្ខុមុនីបាឡោជួនកកដាឬព្រះនាមព្រះអង្គជាដើមតើអ្នកណាជាអ្នកផ្ដល់ឲ្យឬចេះតែតែងតាំងព្រះអង្គឯងតាមពិតឧបជាអ្នកដាក់ឲ្យបាទបានជាត្រូវដាក់នាមឲ្យពីព្រោះភិក្ខុសង្ឃលោកត្រូវធ្វើកម្មសូត្រភាសាបាលីអញ្ចឹងគឺត្រូវមានឈ្មោះជាភាសាបាលីដើម្បីដាក់វិភ័ព្វត្រូវឧទាហរណ៍ថាពាក្យថាមុនីបាឡោអីចឹងចុះវាប្រែប្រួលវិផតបានមុនីបាឡោមុនីបាឡាំងមុនីបាឡាសៈអីចឹងហើយដល់ឈ្មោះខ្មែរយើងឈ្មោះខ្មែរយើងដាក់វិផតអត់កើតទេឈ្មោះខ្លះឈ្មោះក្អុកឈ្មោះក្អយអីវ៉ាន់ទៅដាក់វិផតមិនកើតហ្នឹងហើយអញ្ចឹងអ្នកបួសត្រូវមាននាមដែលឧបជាដាក់ឲ្យហ្នឹងងាយធ្វើកម្មហើយឧបជាដាក់ឲ្យហ្នឹងគឺមើលទៅតាមអត្តចរិតរបស់សិស្សហ្នឹងបើថាបកែព្យាយាមទៅហៅថាវិរិយៈបណ្ឌិតោអីចឹងទៅបណ្ឌិតអ្នកមានព្យាយាមអីចឹងទៅបើឆ្លាតចឹងទៅដាក់ឆេកាត់ថោចឹងទៅទៅដាក់ទៅតាមចរិតអធ្យាស្រ័យរបស់សិស្សនឹងឯងមិនជាអីប្លែកទេបាទតើអាចារ្យមានមុខងារអ្វីខ្លះក្នុងពុទ្ធសាសនាអាចារ្យមានប្រមាណយ៉ាងហេតុអ្វីក៏ពុំដែលមានអាចារ្យស្រីស្រុកខ្មែរគេមានអីតើឥឡូវអាចារ្យរីនីគេតាមពិតអាចារ្យរបៀបយើងដូចរាល់ថ្ងៃហ្នឹងសម័យពុទ្ធអត់មានទេអាចារ្យនាំសូត្រធម៌នាំវេនាំអីហ្នឹងសម័យពុទ្ធអត់មានទេហើយរហូតមកដល់សពថ្ងៃហ្នឹងប្រទេសខ្លះអ្នកកាន់ពុទ្ធសាសនាក៏អត់មានដែរហើយចុះមិនបើខ្មែរយើងមានថាមកពីខ្មែរយើងហ្នឹងវាឆ្លាតពេក ខ្លះនឹងមិនទាំងចេះនិយាយមួយលោកផងហ្នឹងបានវាមានអ្នកនាំថាតាមនោះបើគេចេះដូចកមុំនៅស្រីលង្កាអត់ចាំបាច់អាចារ្យទេភូមិអីហ្នឹងមិនចាំបាច់អាចារ្យអីគេត្រូវប្រគេនអីគេត្រូវអីកមុំភូមិកមុំលង្កាអីហ្នឹងលោកសង្ឃខ្មែរយើងសូត្រធម៌ចាញ់គេទេណាគេចេះសូត្រធម៌គាថាធម្មបទអីខ្លះចេះខ្ទេចធម្មចក្រធម៌វែងអីទៅសូត្រតិចថាឈ្នះកមុំស្រីលង្កាចុះគេចេះខ្លួនគេគេធ្វើបុណ្យដូចសម័យព្រះចឹងគេចង់ប្រគេនអីគេចង់សូត្រធម៌អីគេសូត្រតែខ្លួនគេហ្នឹងហ្នឹងហើយចុះយើងមិនក៏ចាំបាច់មានអាចារ្យមករោងហ្នឹងសួរកមុំខ្មែរមើលចេះស្រឡាញ់ប្តីមិនតន់ចេះអ្នកម៉ូផងមែនទេមែនអត់ហ្នឹងហើយមកពីអត់ចេះនឹងឯងបានចាំបាច់ត្រូវការមានអ្នកដឹកនាំដល់អ្នកដឹកនាំហ្នឹងហៅអាចារ្យបើអាចារ្យនៅក្នុងពុទ្ធសាសនាមានឧបជាចារអាចារ្យប្រែទៅប្រែថាគ្រូណាប្រែថាគ្រូប្រែថាអ្នកបង្រៀនអាចារៈមយាទដល់សិស្សឧបជាចារហ្នឹងគឺថាអ្នកបំពោះឬក៏អ្នកសម្លឹងឧបជាយាចាជាអ្នកបំពោះជាអ្នកសម្លឹងទោសសិស្សណាហើយមានឧទេសាចាជាអ្នកបង្រៀនឧទេសចឹងហើយអាចារ្យហ្នឹងសិតតែលោកទេពីដើមមកណាក្នុងពុទ្ធសាសនាយើងហ្នឹងអាចារ្យតាំងពីដើមសម័យព្រះអង្គអត់មានអាចារ្យជាប្រសពទេគេហៅថាអាចារ្យអាចារ្យហ្នឹងគឺព្រះសង្ឃនឹងឯងអញ្ចឹងបានយើងដែលលឺអាចារ្យហែមជីវឯងអាចារ្យហែមជីវគឺហៅកាលដែលលោកនៅលោកនឹងឯងគឺមិនមែនសឹកឲ្យបានហៅទេណាហៅអាចារ្យហែមជីវអាចារ្យពោកបោដូចអាចារ្យសុកផែនដីអីហ្នឹងដែលប្រកែបល័យហ្នឹងគឺនៅលោកហ្នឹងឯងគេហៅអាចារ្យអាចារ្យប៉ុន្តែយើងឥឡូវហ្នឹងអាចារ្យហ្នឹងដូចផ្ទេតំណែងឲ្យប្រសក់អស់លីងហើយលោកគេលែងហៅអាចារ្យបាត់ហើយឥឡូវមែនទេហ្នឹងធម្មតានៅពេលដែលភិក្ខុសង្ឃទៅថ្វាយបង្គំព្រះថេរៈអង្គណាមួយលោកតែងសួរថានរណាជាឧបជាអ្នកនរណាជាអាចារ្យអ្នកអញ្ចឹងឧបជានឹងគឺអ្នកបំពោះអាចារ្យនឹងគឺអ្នកបង្រៀនសិតតែជាព្រះសង្ឃហើយនៅក្នុងភាពជាបព្វជិតនេះត្រូវយកវត្តពីរហៅថាវត្តឧបជាហើយនិងវត្តអាចារ្យកាលណាបើអត់មានវត្តនឹងទេមកព្រឹកត្រូវទោសពីររហូតត្រូវទោសរហូតប៉ុន្តែបើជាភិក្ខុត្រូវនៅក្នុងវត្តឧបជានឹង5វស្សាយ៉ាងតិចរួចពី5វស្សានឹងទៅបានចេញទៅដាច់វត្តឧបជាបានប៉ុន្តែនៅវត្តអាចារ្យនឹងត្រូវយកទៀតវត្តនឹងមិនគឺសុំវត្តបដិបត្តិថ្វាយខ្លួនជាសិស្សដែលមានពាក្យថាឧបច្ឆេយោមេផន្តេហោហេឧកាសសម្បដិច្ឆាមិសម្បដិច្ឆាមិណាសូមលោកម្ចាស់ជាឧបជារបស់ខ្ញុំហើយដល់ហើយដាក់ភរៈទៀតភរៈថាម៉េចអច្ចតកេទានិថេរោមៃហੰភារោអហੰបិថេរសៈភារោចាប់តាំងពីថ្ងៃនេះតទៅណាអច្ចតកេទានិថេរោមៃហੰភារោភរៈរបស់លោកម្ចាស់គឺជាភរៈរបស់ខ្ញុំឃើញទេទានិថេរោមៃហੰភារោអញ្ចឹងមានន័យថាដាក់ខ្លួនបំរើលោកបំរើនឹងមិនបំរើតាំងពីកន្លែងសម្អាតកន្លែងមើលទឹកមើលអីទទួលបាតទទួលអីរាល់ថ្ងៃអញ្ចឹងព្រឹកល្ងាចអត់ធ្វើត្រូវទោសដល់ឧបជាមើលលោកវិញមើលលោកខុសអីមានអីឈឺអីលោកត្រូវមើលឧបជាអត់មើលឧបជាត្រូវទោសដូចឪពុកនិងកូនអញ្ចឹងគឺត្រូវនៅក្នុងសំណាក់អញ្ចឹងត្រូវសម្លឹងមើលសមមិនសមគ្រប់5ភាសាបានមានសិទ្ធចេញប៉ុន្តែយើងឥឡូវជួនកាលបួសហើយមិនដឹងឧបជាឯណា ហើយអាត្មាមិនបន្ទោសទេដោយសារជួនកាលវាអត់ដូចសម័យព្រះបើសម័យពពុទ្ធគង់នៅគេពេញចិត្តប្រធេរៈអង្គណាគេទៅថ្វាយខ្លួនបួសជាមួយនឹងប្រធេរៈអង្គហ្នឹងហើយនៅបម្រើលោកទៅសិក្សារៀនសូត្រទៅហើយដល់យើងឥឡូវអត់មានសិទ្ធិអញ្ចឹងទេពីព្រោះមួយខេត្តជួនកាលគេឲ្យមានឧបជាមួយអញ្ចឹងទៅនាំគ្នាទៅបួសនឹងទាំងអស់បួសហើយទៅវត្តវិញអត់មានជាប់ក្លិនឧបជាលីងវាអត់បាននៅជាកូនជាឪអញ្ចឹងបួសហើយរបៀបដូចកូនទាភ្ញាស់ចោលអត់មេហ្នឹងតែអញ្ចឹងទៅញាតិញោមថាលោកឥឡូវយ៉ាប់វាយ៉ាប់វាមានរឿងយ៉ាប់អញ្ចឹងយើងកុំមើលឃើញទាំងភ្នែកត្រូវមើលអាហេតុរបស់វាយល់ទេយល់ទេហ្នឹងហើយដល់អញ្ចឹងទៅដល់ទៅពេលអត់មានឧបជាបដៅអត់មានគ្រូអាចារ្យបដៅលោកបួសហើយពាក់ស្បង់មកឡើងមានះភ្លាមពីព្រោះបួសភ្លាមញាតិញោមថ្វាយអង្គមបាត់បាក់និយាយបដៅហ្នឹងគឺជាមេរោគកុំបន្ទោសលោកបន្ទោសអ្នកបង្កើតលោកបានត្រូវមែនទេធម្មតាទេមនុស្សធ្វើខុសគេមិនដែលជេរមនុស្សគេជេរតែម៉ែតាមែនអត់មិនចឹងខឹងមុំមុំឲ្យជេរត្រូវមនុស្សហ្នឹងតែបើខឹងខ្លាំងវិញគេជេរតែម៉ែតាមែនអត់មួយទៀតព្រះសង្ឃអាចប្រើពាក្យអសរោះហែងអញមីហងគំរាមកំហែងឬវាយដំបានដែរទេពាក្យអសរោះវាមិនមែនតែរឿងព្រះសង្ឃទេញាតិញោមក៏មិនអាចប្រើដែរផរសវាចានោះកម្មបត្តិ10មែនតែលោកប្រើមិនបានអញប្រើបានមែនញាតិញោមញាតិញោមមិនក៏សួរតែរឿងលោកចឹងស្មានតែខ្លួនឯងរួចខ្លួនណាពាក្យពិរោះពិសាព្រះអង្គសម្ដែងអំពីសុវចសតានេះសុភាសិតាអេតាមមង្គលមុត្តមង្គកិរិយាពោលនៅពាក្យល្អពាក្យជាសុភាសិតហ្នឹងជាមង្គលដ៏ឧត្តមព្រះអង្គមិនបរៀនតែលោកណាញាតិញោមទាំងអស់គ្នានឹងឯងមែនទេមែនទេមែនអាងទៅអត់បួសជេរអីក៏ជេរទៅហីម៉េចហើយអ្នកខ្លះទៀតអាងអញអត់កាន់សិលមែនទេហើយអ្នកខ្លះទៀតអាងតែមិនតាន់កាន់សិលផឹកមកតែផឹករឿងសិលវាគ្រាន់តែជាច្បាប់មួយតែរឿងបាបវាមិនប្រកាសថាតលតអ្នកកាន់សិលបានបាបទេបាបជាធម្មជាតិអាក្រក់ដូចភ្លើងអញ្ចឹងវាមិនមែនភ្លើងនៅក្នុងវត្តបានក្តៅភ្លើងនៅតាមផ្ទះអត់ក្តៅទេយល់ទេយល់ទេយល់ថាម៉េចហ្នឹងហើយប៉ុន្តែគាត់ថាពាក្យទាំងអស់ហ្នឹងជាប្រសង់គេស្ដាប់ឆាប់ឮតែបើប្រសក់ធម្មតានិយាយគ្នាគេមិនសូវចាប់អារម្មណ៍មែនទេហ្នឹងហើយអញ្ចឹងបានថាបួសឆាន់បាយគេហ្នឹងមិនមែនស្រួលទេណាញាតិញោមឆាន់បដើគេមើលលើមើលក្រោមអញ្ចឹងមិនលោកយូរយូរចាស់ខ្ជិលនៅហ្នឹងឆាន់អីស្រួលបន្តិចលោកនេះឆាន់អាលេបឡប់លេបឡប់មែនអត់ដើរអីមិនស្រួលបន្តិចលោកនេះភ្នែកកលេចកឡាតកលេចកឡាតមើលលោតធ្វើម៉េចយើងរស់ដោយសារបាយគេបើអញ្ចឹងពិបាកអញ្ចឹង